មន្ត្រីជាន់ខ្ពស់នៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានបង្ហើបថាមានស្នងការរងនគរបាលម្នាក់និងមេឃុំ2នាក់អាចប្រឈមការដាក់ទោសតាមច្បាប់ក្រោយការរកឃើញថាបានចេញដោយខុសច្បាប់នៅឯកសាររដ្ឋបាលដោយជនអន្តរប្រវេសន៍កាន់កាប់ការបង្ហើបនេះបានធ្វើឡើងដោយលោកឧត្តមសេនីយ៍ខុនសំបូក្នុងឱកាសចុះពង្រឹងករណីអន្តរប្រវេសន៍នៅក្នុងខេត្តបន្ទាយមានជ័យអប្សរណេតអរេកាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ឯកខុនសំបូបានលើកឡើងថាមានមុខសញ្ញាស្នងការរងមួយរូបនិងមេឃុំចំនួន2រូបអាចប្រឈមនឹងផ្លូវច្បាប់ក្រោយរកឃើញថាស្នងការរងនិងមេឃុំទាំង3រូបនោះបានបន្តចេញឯកសាររដ្ឋបាលខ្មែរជូនដល់ជនបរទេសអន្តរប្រវេសន៍កាន់កាប់ប្រើប្រាស់ខុសច្បាប់ក្រោយពេលដែលច្បាប់ធ្វើការហាមឃាត់បញ្ឈប់មិនអោយអាជ្ញាធរមូលដ្ឋាននិងសមាជិកពាក់ព័ន្ធចេញឯកសាររដ្ឋបាលខ្មែរជូនដល់ជនបរទេសអន្តរប្រវេសន៍ខុសច្បាប់ទៀតនោះឡើយគ្រាដែលសមាជិកកម្ពុជាកំពុងតែបើកយុទ្ធនាការលុបចោលនិងដកហូតប្រមូលរាល់ឯកសាររដ្ឋបាលខ្មែរមានភាពមិនប្រក្រតីពីជនបរទេសខុសច្បាប់មកវិញដែលបាននឹងកំពុងកាន់កាប់ប្រើប្រាស់នោះស្នងការរងនិងមេឃុំទាំង3រូបរងនឹងប្រឈមផ្លូវច្បាប់លោកអគ្គនាយករងអន្តរប្រវេសន៍មិនបានបង្ហាញអត្តសញ្ញាណពួកគាត់ធ្វើការងារនៅក្នុងខេត្តក្រុងណាមួយនោះទេក៏ប៉ុន្តែលោកបញ្ជាក់ថានឹងបានបញ្ជូនឯកសារសំណុំរឿងទៅសម្ដេចក្លាហោបសូខេងដើម្បីពិនិត្យនិងសម្រេចខ្ញុំគ្រាន់តែចង់រំលឹកបន្តិចទេនេះជាការសំណុំបណ្ដីបំសូមអតីតឆ្លាក់ដំណងរបស់យើងធំធេងណាស់បើតាមការពិតមុននឹងឯកភាពមុននឹងមុខភាពនឹងបដិសេធឯកសារទាំងអស់នេះត្រូវតាមការធ្វើអីផ្លូវតុលាការបំលោកជាសពក៏ប៉ុន្តែស្អីទាំងអស់នេះបើតាមការធ្វើតុលាការតំណាងកម្មតំណាងចិនវាតែតែងតែជួបនឹងនេតាទី5នេះចិនយើងអត់ធ្វើទេដោយសាររឿងនេះវាជារឿងអតីតកាលដូចខ្ញុំបានលើកមិញខ្ញុំនិយាយពីខាងដើមវិញពីឆ្នាំ1930 40រហូតមកដល់2017និន្នាការនយោបាយរបស់ប្រទេសរបស់យើងវាមានកម្រិតលក្ខច្រើនចិនការគ្រប់គ្រងនិងការធ្វើប្រហែសរបស់យើងនេះมันអាចដាក់ចន្ទោសអាចដាក់តងត្រូនឬក៏ប្រកាន់ខាងសម្បាទៅលើអ្នកណាមួយទេគឺយើងត្រូវប្រើរូបមន្តអីគឺរូបមន្តអង្គក្រឹតលេខ129នេះគឺវាដល់ខាងបាទជាអ្នកទទួលបន្ទុកទាំងអស់ចេញនេះហើយយើងតែធ្លាប់ទៅធ្វើច្រមមុនត្រូវសម្អាតខ្លួនឯងទាំងអស់ត្រូវសម្អាតខ្លួនឯងទាំងអស់អត់មានរកខំមានណាត្រូវទេគ្រាន់តែសុំប្រមូលអាហ្នឹងយកមកទុកនៅក្នុងក្រុមមួយឲ្យស្ងៀមហើយឲ្យអ្នកទាំងអស់នោះទៅតាមផ្លូវច្បាប់កម្ពុជារបស់យើងដោយសំរុំហើយល្អតែបើអ្នកណាចេញផ្សេងបើអ្នកណានៅបខំធ្វើការចេញការបោទៀតនឹងមានបញ្ហាហើយហើយប្រមាណអាទិត្យនេះយើងនឹងប្រឈមប្រហែលជាមានស្នងការរងមួយឬមួយក៏មេឃុំដូច2អញ្ចឹងណានឹងមានការប្រឈមហើយយើងកំពុងតែធ្វើឯកសារដាក់ទៅសុំការសម្រាប់ពីសម្រាប់ក្រោមបសាតា2017ស្មាននេះហើយក៏បានចេញការថ្លែងខាងលើពីសំណាក់អគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកឧត្តមសេនីយ៍ឯកខុនសំបូតំណាងនាយឧត្តមសេនីយ៍សន្តិបណ្ឌិតសុខផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានធ្វើឡើងក្នុងកិច្ចប្រជុំសបផ្សាយនិងអនុវត្តអនុក្រឹត្យលេខ129របស់រាជរដ្ឋាភិបាលស្តីពីការលុបចោលនិងការដកហូតឯកសាររដ្ឋបាលខ្មែរមិនប្រក្រតីពីជនបរទេសនៅខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2017ប្រព្រឹត្តទៅក្រមអធិបតេយ្យភាពលោកស៊ុនបវរអភិបាលខេត្តបន្ទាយមានជ័យនិងអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកឧត្តមសេនីយ៍ឯកខុនសំបូក្នុងកិច្ចប្រជុំនោះដែរអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវរក៏បានរំលឹកដល់មន្ត្រីអាជ្ញាធរមូលដ្ឋាននិងសមាជិកពាក់ព័ន្ធដែលមានទូនាទីចេញឯកសាររដ្ឋបាលខ្មែរត្រូវធ្វើឲ្យបានប្រុងប្រយ័ត្នជាពិសេសគុំប្រព្រឹត្តអំពើពុករលួយទទួលបានប្រាក់បន្តិចបន្តួចពីការសូកប៉ាន់ហើយចេញឯកសាររដ្ឋបាលទៅជន់ប្រទេសកាន់ការប្រើប្រាស់ជាអំពើខុសច្បាប់និងប្រឆោមផ្លូវច្បាប់នៃមាត្រាទី5នោះហើយតាមពិតយើងត្រូវយល់ថាជន់ប្រទេសគឺមិនអាចស្ថិតនៅក្នុងទឹកដីកម្ពុជាបានទេបើមិនមានឯកសារស្របច្បាប់ហើយក៏មិនអាចខ្លាចទៅជាជន់កម្ពុជាបានដែរបើគ្មានការស្នើនៅសេចក្តីណាហើយសេចក្តីនេះនៅណាប្រហើយពីគុកពីគុកគេផ្ដល់សេចក្តីឲ្យចេញសិពគ្រួសារចេញសិយឲ្យគេអត់ទៅមានន័យថា
ตตัวสกอร์เซจีต่ะถ้าเพื่อเซจีตตัวสกอร์ดอยเปลี่ยนริสิกเพิ่มในออฟเฟรมอสานลาบอนิค่าคือเม็ดเจตแต่ใจออฟเฟรมตันเต้มาคอยเปลี่ยนเลขขั้นสอบสอบดีมาเม็ดก็จะยืมอัดจับใบสไลด์เต้แม่จะจับเปลี่ยนเปิดโหมดตลอดในออฟเฟอร์ถูกรวยดีนะโยนลุยเก๋อาสับลาลุยลาบุตรตะโกนเซ็ตโต๊ะครัวซาเอาตุ๊กไปดีดุจเจ็บโต๊ะสนับเราเอาไว้อันนี้มาปาเต้แต่เราเรื่องนึกเบียร์ตลอดตลอดเดือนนาแต่ตลอดของนี่ยืนตุนตันปานเรื่องมีปัญหาคนสมัครสุบิจัตถาបើយោងតាមរបាយការណ៍អានដោយលោកឧត្តមសេនីយ៍ត្រីសិតឡោះស្នងការរងទទួលផែនព្រមត្តននិងជាតំណាងស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកឧត្តមសេនីយ៍ទូអត់ខែមកដឹងថាខេត្តបន្ទាយមានជ័យបើតាមជំរឿនគិតត្រឹមឆ្នាំ2015ជនបរទេសអន្តរប្រវេសន៍ស្នាក់នៅដែលបានកាន់កាប់និងប្រើប្រាស់ឯកសាររដ្ឋបាលខ្មែរមានភាពមិនប្រក្រតីមានចំនួន186គ្រួសារស្មើនឹង415នាក់និងជនបរទេសដែលគ្មានឯកសាររដ្ឋបាលខ្មែរកាន់កាប់តែស្នាក់នៅយូរមានសរុបចំនួន50គ្រួសារស្មើនឹង80នាក់ជនបរទេសស្នាក់នៅធ្វើការងាររយៈពេលវែងមានចំនួនសរុប23សញ្ជាតិស្មើនឹង1309នាក់ខ្ញុំវិជ្ជការអប្សរ៉ាណេតរីកាពីខេត្តបន្ទាយមានជ័យ